ល្អបំផុតសម្រាប់អ្នកដែលចង់ស្រកមុនគឺឆាបន្លែតងអំបិលជាមួយនឹងផ្សិតខ្មៅចា៎ហើយគ្រឿងផ្សំមានច្រើននេះគ្រឿងផ្សំយើងមានត្រឹមតែតងអំបិលផ្សិតខ្មៅម្ទេសខ្ទឹមសរួមផ្សំជាមួយនឹងគ្រឿងផ្សំប្រជាតាំងឥឡូវនេះយើងចាប់ផ្ដើមស្រកតងអំបិលទៅកាត់ប្រវែងវែងដើម្បីឲ្យវាឆ្ងាញ់ហើយស្អាតសម្រាប់ញុំតែញុំឆាបន្លែសាច់ជាមួយប្រេងខ្យងញុំជួយចិតបើតងល្ពៅហ្នឹងវាតងល្ពៅឬក៏តកូនអីផ្សេងផ្សេងហ្នឹងញុំជួយចិតទៅវាវែងវែងព្រោះយើងរៀបដាក់ចានទៅវាស្អាតហើយវាគួរចង់ញ៉ាំស្រង់វារួចទី1ឲ្យវារៀងឆ្អិនស្រាប់ហើយមួយទៀតកុំឲ្យវាមានជាតិឆាដល់ឆារបស់យើងចាយើងចាប់ដើមហាន់បែបនេះខ្ញុំអត់ច្រើនទេក៏ហាន់នេះគឺខ្ញុំឆាទាំងមូលតែម្ដងព្រោះថាប្រការបកសម្បកចេញឲ្យស្អាតដើម្បីឲ្យវាមានក្លិនឈ្ងុយងំគ្រឿងក្នុងហ្នឹងម្ទេសក្រហមដូចគ្នាគឺខ្ញុំអត់ហាន់ទេប៉ុន្តែខ្ញុំឆាទាំងមូលព្រោះថាបើហាន់ទៅធ្វើឲ្យឆាយើងវាហិលខ្លាំងប៉ុន្តែបើសិនជាយើងទុកទាំងមូលវាចេញជាតិហិលតិចតិចចូលទៅក្នុងឆារបស់យើងចាហើយវាមានរសជាតិឆ្ងាញ់វាអត់ហឹរខ្លាំងទេវាគ្រាន់តែចេញជាតិហឹរតិចតិចទេចាសម្រាប់បងប្អូនដែលមិនទាន់បានចុច Subscribe សូមមេត្តាជួយចុច Subscribe លើ Channel នាងខ្ញុំដើម្បីទទួលបានវីដេអូថ្មីៗផងដែរយើងវាឆ្អិនស្មើគ្នាល្អហើយយើងបន្ថែមជាមួយនឹងឆាបន្លែចា៎ហើយបន្លែរបស់យើងនឹងវាស្រស់ល្អហើយខៀវល្អមែនយើងស្រោចតែបន្តិចបែរហើយគួរឲ្យវាផុយដូចជាឆាដើមខាត់ណាអីនោះតោះគឺផ្សំរបស់យើងមានប្រេងឆាស្ករសម្សៅស៊ុបទឹកត្រី
chong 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 Thank you.